សួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះដែរគឺខ្ញុំមកធ្វើការ join Pro គឺរយៈពេលមួយឆ្នាំពេញគ្នាយើងអញ្ចឹងដោយសារកម្មវិធី CapCut join Pro ហ្នឹងគឺគេធ្វើការ promotion 50%អញ្ចឹងយើងអាចនឹងចំណេញ30ដុល្លារគ្នាយើងហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវយើងចូលទៅកាន់កម្មវិធី CapCut ទាំងអស់គ្នាមកអញ្ចឹងដើម្បីអាច join Pro មួយឆ្នាំ30ដុល្លារហ្នឹងគឺបងប្អូនអរគ្នាត្រូវមាន Visa card ឬក៏ Master card ហើយមួយទៀតគឺបងប្អូនអរគ្នាអាចប្រើតាម SIM Smart ក៏បានដែរយើង log in ជាមួយ Apple ID យើងទៅក៏យើងអាចទិញ CapCut Pro ហ្នឹងរយៈពេលមួយឆ្នាំឬក៏មួយខែអីក៏បានដែរតែយើងទិញតាមទឹកលុយអញ្ចឹងណាគ្នាយើង OK ថ្ងៃនេះដែរគឺខ្ញុំធ្វើការ join Pro CapCut ចំនួនមួយឆ្នាំពេញគ្នាយើងអញ្ចឹងថ្ងៃហ្នឹងគឺកម្មវិធី CapCut ហ្នឹងគឺធ្វើការបញ្ចុះតម្លៃ50%អញ្ចឹងបើសិនជាយើងទិញឥឡូវហ្នឹងគឺយើងអាចចំណេញពាក់កណ្ដាលគឺយើងចំណេញបាន30ដុល្លារបើសិនជាយើងទិញអត់ធ្វើការ discount 50%ទេគឺយើងចំណាយ60ដុល្លាររយៈពេលមួយឆ្នាំតើឥឡូវចង់ដឹងថាខ្ញុំធ្វើម៉េចឥឡូវយើងទៅទស្សនាទាំងអស់គ្នាមក OK អ្នកទាំងអស់គ្នាឥឡូវខ្ញុំចូលមកកាន់ទូរស័ព្ទអីឥឡូវយើងធ្វើការចូលមកកាន់កម្មវិធី CapCut តែម្ដង OK ឥឡូវយើងធ្វើការបើកកម្មវិធី CapCut មកចឹងពេលដែលបើកគឺវាមានទម្រង់បែបនេះបងប្អូនអរនឹងឃើញពី get standard 50% off ចឹងយើងចុចកន្លែងហ្នឹងមកហើយឥឡូវខ្ញុំធ្វើការយកកន្លែង Pro Pro បានន័យថាយើងយក Pro មិន Pro standard ទេយើងយក Pro ពេជ្រពណ៌ស្វាយហ្នឹង OK នេះមួយឆ្នាំមានមួយឆ្នាំមានមួយខែអញ្ចឹងណាបងប្អូននេះអញ្ចឹងខ្ញុំយកមួយឆ្នាំអញ្ចឹងបើសិនជាតម្លៃពេញគឺ60ដុល្លារឥឡូវហ្នឹងគឺវាចុះតម្លៃ50%គឺនៅសល់29.99វាស្មើនឹង30ដុល្លារដែរអញ្ចឹងណាគ្នាយើង OK ឥឡូវយើងធ្វើការ join មក get 50% off ហ្នឹង OK អ្នកទាំងអស់នេះឥឡូវខ្ញុំទទួលបានជោគជ័យអីឥឡូវយើងចូលមកកាន់ main មកនេះបងប្អូននេះអញ្ចឹងអឺគឺខ្ញុំទទួលបានសញ្ញាគ្រីស Pro ពណ៌ស្វាយអីអញ្ចឹងបានន័យថាយើងទទួលបានមួយឆ្នាំពេញអ្នកទាំងអស់គ្នាអញ្ចឹង Pro នេះគឺយើងអាចលេងបានធម្មតាគ្នាយើងគឺយើងអាចអឺដាក់អីក៏បានដែរឥឡូវខ្ញុំឧទាហរណ៍មួយខ្ញុំចូលមកកន្លែង video effect នេះបងប្អូននេះអញ្ចឹងអឺ Pro ពណ៌ស្វាយដែលថាយើងអាចហៅបានថាពេជ្រពណ៌ស្វាយហ្នឹងគឺវាគ្រីសទាំងអស់ហើយ OK អ្នកទាំងអស់នេះអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនអរគ្នាមានសំណួរឬក៏មានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូខ្ញុំបានអរគុណជួបគ្នានៅវីដេអូក្រោយទៀត។